ធីសាស្ត្រធ្វើឲ្យខ្លួនឯងមានតម្លៃក្នុងដំណើររស់នៅរបស់មនុស្សគ្រប់រូបតែងតែស្វែងរកតម្លៃនិងអត្ថន័យនៃជីវិតរបស់ខ្លួនមនុស្សខ្លះស្វែងរកតម្លៃតាមរយៈទ្រព្យសម្បត្តិមនុស្សខ្លះស្វែងរកតម្លៃតាមរយៈអំណាចសមត្ថភាពឬស្ថានភាពសង្គមទោះជាយ៉ាងណាតម្លៃពិតប្រាកដរបស់មនុស្សមិនមែនជាអ្វីដែលអាចវាស់បានតាមទ្រព្យសម្បត្តិឬឋានៈប៉ុណ្ណោះទេប៉ុន្តែវាស្ថិតនៅលើអត្តចរិតគុណធម៌និងអំពើដែលមនុស្សម្នាក់បានប្រព្រឹត្តក្នុងជីវិតប្រចាំថ្ងៃការធ្វើឲ្យខ្លួនឯងមានតម្លៃមិនមែនជារឿងកើតឡើងដោយចៃដន្យឬដោយសំណាងឡើយប៉ុន្តែជាលទ្ធផលនៃការខិតខំប្រឹងប្រែងយូរអង្វែងការអត់ធ្មត់និងការអភិវឌ្ឍខ្លួនឯងជាបន្តបន្ទាប់ដូច្នេះប្រធានបទធីសាស្ត្រធ្វើឲ្យខ្លួនឯងមានតម្លៃគឺជាប្រធានបទសំខាន់ដែលមនុស្សគ្រប់វ័យគ្រប់ស្ថានភាពគួរតែយកចិត្តទុកដាក់និងអនុវត្តក្នុងជីវិតរបស់ខ្លួនជំពូកទី1ការយល់ដឹងអំពីខ្លួនឯងជាមូលដ្ឋាននៃជីវិតជំហានដំបូងនិងសំខាន់បំផុតនៃការធ្វើឲ្យខ្លួនឯងមានតម្លៃគឺការយល់ដឹងអំពីខ្លួនឯងមនុស្សម្នាក់ត្រូវសួរខ្លួនឯងថាខ្លួនជានរណាមានសមត្ថភាពអ្វីមានចំណុចខ្លាំងអ្វីនិងមានចំណុចខ្សោយអ្វីការយល់ដឹងខ្លួនឯងមិនមែនជារឿងងាយស្រួលឡើយព្រោះវាតម្រូវឲ្យមនុស្សមានភាពស្មោះត្រង់ចំពោះខ្លួនឯងនិងហ៊ានទទួលស្គាល់ការពិតមនុស្សជាច្រើនចូលចិត្តមើលឃើញតែភាពល្អរបស់ខ្លួនហើយព្យាយាមលាក់បាំងចំណុចខ្សោយប៉ុន្តែជាការពិតចំណុចខ្សោយមិនមែនជារឿងអាម៉ាស់ឡើយប៉ុន្តែជាឱកាសសម្រាប់ការកែលម្អនិងការរីកចម្រើនមនុស្សដែលមិនដឹងពីចំណុចខ្សោយរបស់ខ្លួននឹងមិនអាចអភិវឌ្ឍខ្លួនឯងបានពេញលេញឡើយការយល់ដឹងខ្លួនឯងជួយឲ្យយើងដឹងថាត្រូវអភិវឌ្ឍផ្នែកណាត្រូវកែលម្អអ្វីនិងត្រូវប្រើសមត្ថភាពរបស់ខ្លួនយ៉ាងដូចម្តេចវាជាគ្រឹះដ៏រឹងមាំដែលអាចនាំឲ្យជីវិតមានទិសដៅនិងមានតម្លៃជាងមុនជំពូកទី2ការគោរពខ្លួនឯងនិងសេចក្តីថ្លៃថ្នូរបន្ទាប់ពីយល់ដឹងអំពីខ្លួនឯងហើយមនុស្សត្រូវចេះគោរពខ្លួនឯងការគោរពខ្លួនឯងមានន័យថាមិនបន្ថយតម្លៃខ្លួនឯងមិនធ្វើអំពើណាដែលបំផ្លាញកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ខ្លួនមនុស្សដែលគោរពខ្លួនឯងតែងតែប្រុងប្រយ័ត្នក្នុងការនិយាយការធ្វើនិងការប្រព្រឹត្តការគោរពខ្លួនឯងក៏មានន័យថាមិនឲ្យអ្នកដទៃមើលងាយឬបំពានលើសិទ្ធិរបស់ខ្លួនមនុស្សដែលមិនចេះគោរពខ្លួនឯងមិនអាចរំពឹងថាអ្នកដទៃនឹងគោរពខ្លួនបានឡើយដូច្នេះការគោរពខ្លួនឯងគឺជាគ្រឹះសំខាន់នៃតម្លៃជីវិតនិងជាគន្លឹះនៃការរស់នៅដោយសេចក្តីថ្លៃថ្នូរជំពូកទី3ការអប់រំនិងចំណេះដឹងជាអំណាចនៃជីវិតការសិក្សារៀនសូត្រគឺជាវិធីសាស្ត្រដ៏មានប្រសិទ្ធភាពមួយក្នុងការធ្វើឲ្យខ្លួនឯងមានតម្លៃចំណេះដឹងធ្វើឲ្យមនុស្សមានការយល់ដឹងទូលំទូលាយអាចគិតវិភាគនិងដោះស្រាយបញ្ហាបានល្អមនុស្សដែលមានចំណេះដឹងមិនងាយត្រូវគេបោកបញ្ឆោតនិងមិនងាយធ្វើសេចក្តីសម្រេចខុសៗឡើយក្នុងសង្គមសម័យទំនើបដែលមានការប្រកួតប្រជែងខ្លាំងការបន្តរៀនជាបន្តបន្ទាប់គឺជារឿងចាំបាច់បំផុតចំណេះដឹងមិនមានព្រំដែននិងមិនមានចុងបញ្ចប់មនុស្សមានតម្លៃគឺមនុស្សដែលមិនឈប់រៀននិងមិនឈប់អភិវឌ្ឍខ្លួនឯងជំពូកទី4គោលដៅជីវិតនិងការបដិញ្ញាចិត្តជីវិតដែលមានតម្លៃត្រូវតែមានគោលដៅច្បាស់លាស់គោលដៅជួយឲ្យយើងដឹងថាត្រូវខិតខំទៅណានិងត្រូវប្រើពេលវេលាយ៉ាងដូចម្តេចមនុស្សដែលរស់នៅដោយមិនមានគោលដៅដូចជាមនុស្សដែលដើរដោយភ្នែកបិទមិនដឹងថានឹងទៅដល់ទីណាការកំណត់គោលដៅមិនមែនជារឿងងាយស្រួលឡើយព្រោះវាតម្រូវឲ្យមានការពិចារណានិងការស្គាល់ខ្លួនឯងច្បាស់ទោះជាយ៉ាងណាមនុស្សដែលមានគោលដៅច្បាស់លាស់តែងតែមានកម្លាំងចិត្តនិងភាពអត់ធ្មត់ក្នុងការឆ្ពោះទៅរកជោគជ័យជំពូកទី5វិន័យខ្លួនឯងនិងការគ្រប់គ្រងពេលវេលាវិន័យខ្លួនឯងគឺជាគុណធម៌សំខាន់មួយដែលធ្វើឲ្យមនុស្សមានតម្លៃនិងជោគជ័យ
វិន័យជួយឲ្យយើងចេះគ្រប់គ្រងពេលវេលាការងារនិងអារម្មណ៍របស់ខ្លួនមនុស្សដែលមានវិន័យមិនខ្ជិះខ្ជាយពេលវេលាទៅលើរឿងមិនចាំបាច់ឡើយពេលវេលាជាអំណោយដ៏មានតម្លៃដែលមនុស្សគ្រប់គ្នាទទួលបានស្មើគ្នាប៉ុន្តែការប្រើពេលវេលាគឺខុសគ្នាទៅតាមមនុស្សនីមួយៗមនុស្សមានតម្លៃគឺមនុស្សដែលចេះប្រើពេលវេលាដោយមានគោលបំណងនិងមានប្រយោជន៍ជំពូកទី6សុចរិតភាពការស្មោះត្រង់និងតួនាទីខុសត្រូវសុចរិតភាពនិងការស្មោះត្រង់គឺជាគុណធម៌ដែលធ្វើឲ្យមនុស្សមានតម្លៃយ៉ាងខ្លាំងក្នុងសង្គមមនុស្សដែលនិយាយពិតធ្វើពិតនិងទទួលខុសត្រូវលើអំពើរបស់ខ្លួនតែងតែទទួលបានការជឿជាក់ពីអ្នកដទៃទោះបីជាពេលខ្លះសុចរិតភាពអាចធ្វើឲ្យយើងជួបការលំបាកខ្លះក៏ដោយប៉ុន្តែវានឹងនាំមកនូវកិត្តិយសនិងតម្លៃជីវិតយូរអង្វែងដែលមិនអាចវាស់បានដោយលុយឬអំណាចជំពូកទី7កំហុសបរាជ័យនិងមេរៀនជីវិតក្នុងជីវិតមនុស្សមិនអាចជៀសវាងកំហុសនិងបរាជ័យបានឡើយមនុស្សមានតម្លៃគឺមនុស្សដែលចេះទទួលស្គាល់កំហុសនិងរៀនពីវាកំហុសមិនមែនជាចុងបញ្ចប់នៃជីវិតទេប៉ុន្តែជាមេរៀនដ៏មានតម្លៃសម្រាប់អនាគតមនុស្សដែលចេះរៀនពីបរាជ័យនឹងកាន់តែរឹងមាំមានបទពិសោធន៍និងមានភាពម្ជុកស្រះក្នុងការរស់នៅនិងការធ្វើការជំពូកទី8មេត្តាករុណាការជួយអ្នកដទៃនិងតម្លៃសង្គមការធ្វើឲ្យខ្លួនឯងមានតម្លៃមិនអាចខ្វះការគិតពីអ្នកដទៃនិងសង្គមបានឡើយមនុស្សដែលមានចិត្តមេត្តាករុណាចេះជួយគេនិងចេះចែករំលែកតែងតែទទួលបានការគោរពនិងសេចក្តីស្រឡាញ់ពីសង្គមការជួយអ្នកដទៃមិនត្រឹមតែធ្វើឲ្យសង្គមកាន់តែល្អប៉ុណ្ណោះទេប៉ុន្តែថែមទាំងធ្វើឲ្យជីវិតខ្លួនឯងមានន័យនិងសុភមង្គលផងដែរជំពូកទី9សុខភាពកាយនិងចិត្តជាមូលដ្ឋាននៃតម្លៃជីវិតសុខភាពល្អគឺជាគ្រឹះនៃជីវិតមានតម្លៃបើមិនមានសុខភាពល្អមនុស្សមិនអាចសម្រេចគោលដៅនិងបំពេញក្តីសុបិនរបស់ខ្លួនបានឡើយមនុស្សមានតម្លៃតែងតែយកចិត្តទុកដាក់លើសុខភាពកាយនិងចិត្តរបស់ខ្លួនសរុបមកវិញការធ្វើឲ្យខ្លួនឯងមានតម្លៃគឺជាដំណើរយូរអង្វែងដែលត្រូវការការខិតខំប្រឹងប្រែងវិន័យសុចរិតភាពនិងចិត្តមេត្តាករុណាប្រសិនបើយើងអនុវត្តគុណធម៌ទាំងនេះជាប្រចាំជីវិតរបស់យើងនឹងក្លាយទៅជាជីវិតដែលមានតម្លៃមានន័យនិងអាចជាគំរូល្អសម្រាប់សង្គមនិងជាតិជានិច្ច